ូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីមិនបានប៉ុន្មានមែនម៉ាច័ន្ទបញ្ញានិងអ៊ីងអ៊ីងចិត្តដល់ថ្ងៃក្រាប់ទៅហើយផ្ទុះរឿងស្នេហ៍ឱកាសប្រិមិត្តពិតជាបានជ្រាបហើយថារឿងរ៉ាវស្នេហារវាងតារាសម្ដែងអ៊ីងអ៊ីងនិងតារាចម្រៀងលោកម៉ាច័ន្ទបញ្ញាតែងតែផ្អែមល្ហែមគ្នាពីមួយថ្ងៃទៅមួយថ្ងៃនោះស្រាប់តែថ្មីនេះលើបណ្ដាញសង្គម Facebook បង្ហោះសាររកម្មរកោចិត្តគ្នាទៅវិញដោយតារាសម្ដែងរូបស្រីអ៊ីងបានលើកឡើងថាលោកម៉ាច័ន្ទបញ្ញាគាត់បានទៅ Add Friend មិត្តស្រីខ្ញុំម្នាក់ទាំងមានបំណងតែម្ដងគាត់សុំឲ្យមិត្តខ្ញុំម្នាក់នោះកំប្រាប់ខ្ញុំពីរឿងដែលគាត់តាក់ទងគេគាត់យកលេសថារកខ្ញុំមិនឃើញដើម្បីបាននិយាយឆាតជាមួយម្នាក់នឹងទាំងដឹងច្បាស់ថាខ្ញុំនៅញ៉ាំអីនៅពេលនោះគាត់មិនដែលស្គាល់ម្នាក់ friend របស់ខ្ញុំនោះពីមុនទេតែគាត់ទៅនិយាយជាមួយគេលែងច្រើនអំពីខ្ញុំនិយាយដើមខ្ញុំឲ្យគេអាណិតគាត់ទីដឹងបើថាចង់ស្គាល់គេប្រាប់ត្រង់ទៅអ្នកណាថាអីឲ្យទៅដៃពីណាមនុស្សចរិតល្អមិនដែលឲ្យមនុស្សស្រីទៅចោលទេមើលខ្លួនវិញផងខ្លួនជាតារាមួយដែរដើរនិយាយដើមសង្សារខ្លួនឯងជាមួយស្រីផ្សេងអញ្ចឹងគេមិនហៅមនុស្សប្រុសទេណាភ្លាមភ្លាមលើការលើកឡើងរបស់គូស្នេហ៍រុកស្រស់នេះលោកម៉ាច័ន្ទបញ្ញាក៏បានឆ្លើយតបតាមរយៈការបង្ហោះសារនៅលើគណនី Facebook របស់លោកតាល់ខ្លួនវិញថាកាន់តែមែនទែនហើយម្ដងនេះប្លុកហើយដើរទៅប្រកោកប្រកាសថាខ្ញុំហែកនេះហែកនោះបាត់គាត់ញយដងគ្មានដំណឹងពេកខ្ញុំចាប់ដើមតាមដានហើយគាត់ឆ្ងល់ខ្ញុំក៏ឆោថាខ្ញុំមែន hacker មិនដឹងមកគិតថាឯង hack គ្រប់យ៉ាងមួយថ្ងៃមួយថ្ងៃមិនដឹងធ្វើអ្វីខ្លះទេឲ្យតែល្ងាចឡើងបាត់ដំណឹងហើយមិនឲ្យបារម្ភមិនឲ្យខ្វល់យ៉ាងម៉េចពេលសួរនិយាយតែពីរឿងបែកគ្នានិយាយតែពីរឿងដើរចេញបើគ្រប់គ្នាជាខ្ញុំគូធ្វើយ៉ាងណាឃើញមុខគ្នារាល់ថ្ងៃដឹកសោកទុកគ្នារាល់ថ្ងៃក៏ប្រែប្រួលសូម្បីតែខ្ញុំឈឺក៏លើកយកហេតុផលថាមិនអាចប៉ះគ្នាទេខ្លាចឆ្លងជំងឺពីខ្ញុំមិនសួរសោកទុកហើយចង់ប្រកាន់ឯងឲ្យលោកអើយប្រកាន់លាក់បាំងលាក់បាំងយ៉ាងនេះយ៉ាងណាជុំវិញរឿងរ៉ាវនេះទស្សនិកជនជាច្រើនបានបង្ហាញការសោកស្ដាយយ៉ាងខ្លាំងចាចឹងនេះគឺជាសារដែលខាងអ៊ីងអូនអ៊ីងហ្នឹងគាត់បានបង្ហោះចានិយាយអំពីលោកម៉ាច័ន្ទបញ្ញាចាចឹងមិនដឹងថារឿងរ៉ាវរបស់អ្នកទាំងពីរនេះចាអាចឈានទៅរកស្នេហាជោគជ័យមួយដែរឬក៏យ៉ាងណាទេចាបើមានភាពរកម្មរកោសបែបនេះចាចាចឹងខ្ញុំសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតដែលដាក់ចំណងជើងថាសិនយូប៊ីននាំយករបាំខ្មែរចូលរួមសម្ដែងបង្ហាញអន្តរជាតិកញ្ញាស៊ីនយូប៊ីនដែលរន្ទឺក្នុងវិថីសិល្បៈថាជាតារាសម្ដែងលេចធ្លោខាងរូបឆោមសម្ផស្សស្រដៀងតារាថៃហាក់ទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់អ្នកគាំទ្រជាពិសេសថ្មីៗនេះក៏ទទួលបានកិត្តិយសជាតំណាងកម្ពុជានាំយកនៅរបាំរបស់ខ្មែរចូលរួមសម្ដែងជូនអន្តរជាតិជំនួបដំណើរបង្ហាញក្នុងឈុតពណ៌សដណ្ដប់ដោយគ្រឿងតែងកាយសមសួនជានារីខ្មែរអមជាមួយនឹងទឹកមុខរស់រាយរាក់ទាក់នោះនាងក៏ពោលឡើងទាំងរំភើបចិត្តថាខ្ញុំមានមោទនភាពណាស់ដែលបាននាំយករបាំរបស់ខ្មែរមកសម្ដែងជូនអន្តរជាតិទស្សនានេះជាការរំថ្វាយក្នុងពិធីបួងសួងដ៏ធំមួយដែលមានការសម្ដែងរបាំ3ប្រទេសរួមគ្នាគឺខ្មែរថៃនិងឡាវតារាស្រីល្បីជាប់ស្នេហ៍មិត្តប្រុសរួមអាជីពលោកខាន់វៃហាំងរូបនេះក៏បន្ថែមទៀតថាខ្ញុំពិតជាសោកស្ដាយដែលខ្ញុំមិនបានគ្រងឈុតរបាំដ៏ស្រស់ស្អាតរបស់ខ្មែរមកបង្ហាញឲ្យពេញទំហឹងក៏ព្រោះតែហេតុផលមួយចំនួនតែយ៉ាងណាមិញខ្ញុំរំភើបចិត្តដែលទទួលបានការគាំទ្រនិងលើកសរសើរពីសាសដតីមកលើរបាំជាតិយើងគ្រប់គ្នាទន់ភ្លន់តែរឹងមាំអរគុណសម្រាប់ការអញ្ជើញខ្ញុំតំណាងកម្ពុជាចូលរួមក្នុងកម្មវិធីមួយនេះអរគុណសម្រាប់ការស្វាគមន៍ដ៏កក់ក្ដៅរំពេចពីគយគុណសម្រាប់ដ៏ស្រស់ផុសផង់របស់តារាស្រីរូបនេះក្នុងកាយវិការទន់ភ្លន់នោះក៏ទទួលបានការកោតសរសើរមិនដាច់ពីមាត់ឡើយចាចឹងសម្រាប់វីដេអូដែលនាងខ្ញុំបានជម្រាបជូនទៅតាមទៅនឹងព័ត៌មានសិល្បៈ2នៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ថាបនិកទស្សនារបស់អស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត